ជាតិទឹកទី1បានជាតិចុះមកដល់បង្គោលក្រហមពុកអពយបាទអ្នកពុករស័យខេត្តកណ្ដាលប៉ះជាមួយនឹងកីឡាករដែលមកពីប្រទេសឡាវឈាមមាននាការជីមបាទចាប់ដើមចូលត្រេះត្រេះជង្គង់ពីកីឡាករពុកអពយបាទហក់ផ្ទះបានមកជង្គង់វិញបាទពីកីឡាករឡាវឈាមមាននាការជីមបាទពុកអពយប្រកួតអន្តរជាតិលើកដំបូងបន្ទាប់ពីទទួលបានពានបាទនេះគឺជាឱកាសសម្រាប់ពុកអពយថានឹងធ្វើឲ្យបានល្អបាទនឹងតាំងចិត្តធ្វើឲ្យបានល្អបាទឲ្យមិត្តរួមថ្នាក់បាទអ្នកទី8របស់គេក៏កំពុងតែអង្គុយចាំទស្សនាអ្នកគ្រូលោកគ្រូក៏កំពុងតែគ្រប់គ្រងពីចម្ងាយដូចគ្នាបាទអរគុណណាស់បាទសង្វៀនត្រាកិនគុណខ្មែរគ្រុតគុណខ្មែរតែងតែផ្ដល់ឱកាសជួយទៅដល់កីឡាករថ្នាលបាទថ្នាលគុណភាពបាទផ្ដើមចេញពីត្រាកិនផ្ដើមចេញពីគ្រុតបាទលើកស្ទួយជីវភាពកីឡាករគុណខ្មែររបស់យើងបាទលោកគ្រូតាមដនរឹតបាទចាប់ញែកបបាយតៃសិនបាទឲ្យបន្តការប្រកួតទៅលើបាទនៅផ្ទៃសង្វៀនរបស់យើងជាបន្តបាទជ្រុំជើង41មួយបាទស្វ័យបង្គំគ្រូក៏ឌឺគ្នាពេកខ្លាំងគ្រូក៏ឌឺគ្នាឥឡូវនេះបានប្រកួតជាក់ស្ដែងណាបាទជង្គង់មួយបាទកាច់ពវល់ទៅមកបាទបាត់ពិសោធន៍ប្រកួតគឺបាទប្រហែលគ្នាបាទលើកជង្គង់សៃស្រាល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 បាទតែតែពីពុកអពយបាទគូនេះគឺប្រកួតលក្ខន្តិកៈតែ2នាទីតែប៉ុណ្ណោះដើម្បីទឹកបាទដោយសារតែជាកីឡាករខ្នាតអាយុត្រឹម16ឆ្នាំបាទគាត់ឆ្វេងបាទរបស់ពយលុកកណ្ដាលស្កាំរបស់ឈឿនទៀនបាទគាត់មួយទៀតរបស់ពយបោះជង្គង់ផ្លឹកអូយបាទជង្គង់ស្រួយស្រួយណាស់របស់ពយបាទបងពយដល់មើលតែក្បាលជង្គង់ខ្ញុំនឹងជង្គង់ខ្ញុំប៉ុណ្ណានេះតតស្ដាំរបស់ពយបាទធាក់មួយទៀតរបស់ពយបាទជាងមានសម្លឹងមើលមួយមួយសិនគេថាប្រើស្នៀតទៅតាមបច្ចេកទេសរបស់គេអត់ទាន់កញ្ជ្រោកញ្ជ្រោនៅឡើយទេបាទចាក់ជើងក្រោមផ្លូវកនុករបស់ពយអាពយញាក់មកអាយបាទគាត់ឆ្វេងលាត់ស្នូមែនទេបាទជើងណាមិនមិនទាត់ជាធំប្រហែលទេប៉ុន្តែទាត់មួយមួយលឺណាស់អបាទជាយើងទេវជាប់លោកអញ្ញាកដាលលោកគ្រូតាមដងរឹតចាប់បបែកបាទទឹកទី1ក៏រៀបទៅបញ្ចប់អាចចេញម្នាក់មកសៀមចូលបានម្នាក់បំពង់ឬក៏អត់ទេណោះបាទចូលទៅ ចាប់ ជើង ទឹកទី1 round រីលីទស្សនាទឹកទី2 round 2ទស្សនារបស់ពុកអពយចាក់ជង្គង់ដូចគ្នាជង្គង់ដូចគ្នាបាទរុញអឹបត្រឹមសង្វៀនលោកបញ្ញាកដាលលោកគ្រូននរិទ្ធកុំបីបាទញាក់មួយនេះហត់បោះជង្គង់ស្ដាំស្អាតណាស់កន្លែងនេះអពយអូយបាទជង្គង់ហោះគុណខ្មែរបាទទៅបន្តទៀត ទាត់ធ្វើពីអពយចាក់ជង្គង់របស់អពយជង្គង់ដូចគ្នាសងដូចគ្នាជង្គង់របស់អពយជង្គង់របស់ឈៀងមៀងបង្គោលខៀវលោកអញ្ញាក្រៅក៏ទាញងាកក៏បែកចេញជាថ្មីដើរចូលដូចគ្នាជាថ្មីអពយញាក់ញាក់មួយពីរទាត់របស់អពយវាឲ្យស្ដាប់សពីឈៀងមៀងបង្គោលខៀវចាក់ជង្គង់ពីឈៀងមៀងបង្គោលខៀវបាទលោកគ្រូតានរិទ្ធក៏បំបីទោះស្ដាប់របស់អើយបាទចាប់គ្រាទីចាក់ជង្គង់ដូចគ្នាបាទទៀតបាទទាញរួចអត់ព្រមសុំវិញក្រៅកិនបាទទាញលោកអញ្ញាកដាលក៏បំបីចេញជាថ្មីបាទទៅបន្តទៀតចាក់ជង្គង់ស្ដាប់ចាប់គ្រាចាក់ជង្គង់មួយទៀតរបស់ពុកអពយជង្គង់អពយជង្គង់អពយលោកអញ្ញាកដាលក៏បំបី ចូលទៅទីនេះវារបស់បយឯងឆ្វេងបយចូលចាប់គ្រាបាទគ្រាទាញចាក់ជង្គង់របស់បយជង្គង់ស្ដាំទៅមួយទៀតជង្គង់មួយទៀតបាទលោកអញ្ញាកដាលក៏បំបែកតបឆ្វេងរបស់ពុកអពយពួកឯងឆ្វេងរបស់អពយចាប់គ្រាបាទទាញបោះជង្គង់ឆ្វេងទៅមួយទៀតចាក់ជង្គង់ស្ដាំមួយទៀតជង្គង់ឆ្វេងមួយទៀតជង្គង់ជង្គង់អូយបាទលោកអញ្ញាកដាលក៏បំបែក ចាប់ទឹកទី2 បានជ័យជំនះនៅក្នុងការប្រកួតគូអន្តរជាតិលើកទី1គូទី5នៅក្នុងកម្មវិធីសង្វៀនបាទត្រាកិនគុណខ្មែរត្រីនេះបាទនៅខាងស្ទឹងត្រង់កំពុងចាំតែ7បញ្ជុំ2ជឿងមានចាក់ជង្គង់មួយទៅជឿងមកបាទជង្គង់ជង្គង់ជង្គង់របស់អពូជង្គង់របស់អពូម្ចាស់ពានគុណគុណខ្មែរបាទប្រកួតអន្តរជាតិជាលើកដំបូងជាការផ្ដល់ឱកាសអញ្ចឹងអពូទៅព្យាយាមអស់លទ្ធភាពបាទអាចអាចថាមានឱកាសជាបន្តបន្ទាប់ទឹកតាមទាត់តមកជឿងមកជឿងទាត់បាត់បាំងសូផ្លាច់ចាក់ជង្គង់ពីរជង្គង់អពូជង្គង់អពូរូបកាយកាត់លើខាងលើមួយបាទបាំងការពារកាយតែក៏ដល់រូឈឺដូចគ្នាទាត់លើមួយវាយកាត់សងវិញយ៉ាងមកចាក់ជង្គង់ជង្គង់របស់អពូរូបកាយកាត់លើសងទៅវិញជង្គង់របស់អពូដល់ចៃចៃចៃរបស់បាទជឿងមកចៃរបស់ជឿងមកខ្ញុំក៏ថាដៅមហាជង្គង់ចាក់ជង្គង់មួយរបស់អពូជង្គង់ផ្ទះមួយដល់ជង្គង់អពូបន្តការប្រកួតទៀតកម្ពស់1ម៉ែត្រ30ជាងដូចគ្នាបាទ ម៉ែត្រ30ជាងលើទម្ងន់ដូចគ្នាយុបាក់បែរវាចាក់ជង្គង់មួយពអពូជង្គង់អពូជង្គង់អពូជរួចអត់ជាប់អញ្ញាកដាលោកគ្រូនាំមិនផ្ទះខ្នងមកដល់ជុំចៅចៅមកកដាបន្តការប្រកួតចៅបាទឥឡូវចៅដើរចូលទៅបន្ទប់ចាក់លើមួយពីពុកអពូជបាទជាងម៉ាក់បន្ទប់ទាត់លើមួយទៀតចាក់វាចាក់ជង្គង់ជង្គង់អពូជជង្គង់របស់ជាងម៉ាក់ជង្គង់ជាងម៉ាក់ជង្គង់ជាងម៉ាក់ជង្គង់របស់អពូជ រ៉ាបាលែងលែងអង្គបារ៉ាបន្តការប្រកួតទៀតអាបុយដើរចូលជាបន្តព្រឹកបោះជង្គង់ជង្គង់ផ្លាប់ចាក់រងដៃអូសូហើយគាត់ស្ដាយទៅអាស្ដាប់មួយទៀតមានមេគុណពីរចាក់ជង្គង់មួយជង្គង់របស់បុយជង្គង់អាបុយមួយទៀតជង្គង់អាបុយមួយទៀតជង្គង់របស់ជាងម៉ាំងជង្គង់របស់បាទជាងម៉ាំងញ៉ារ៉ាបន្តការប្រកួត20ពីចុងក្រោយលោកគុំកែមកចាក់ជង្គង់ជង្គង់របស់បុយជង្គង់អាបុយកោះកែសងមកវិញរបស់ជាងម៉ាំងរត់ចាប់ចិត្តកោះកែមួយទៀតរបស់ជាងម៉ាំងចាក់ជង្គង់មួយរបស់បុយជង្គង់អាបុយជង្គង់អាបុយជង្គង់អាបុយជង្គង់ជាងម៉ាំង តការប្រកួតបានពីស្ៀបមកស្ៀបចុងក្រោយនេះអត់ទេបាទគាត់លើមួយខ្នងដៃសូត្រ ចប់ទឹកទី3 នេះលោកគ្រូគុណសុភាកំពុងតែពិភាក្សាបាទឥឡូវកំពុងតែជជែកបាទគ្នាឥឡូវប្រគល់ភារៈជូនទៅដល់លោកគ្រូកុយបាទ បាទសូមអរគុណកីឡាករបង្គោលក្រហមពុកអាប៊ុយកម្ពុជា។